ជំរាបសួរប្រិមត្តបុកម៉ែបងប្អូនអរលោកលោកស្រីជាទីគោរពជំរាបសួរសមត្ថកិច្ចចាប់ឃាត់ខ្លួនអ្នកកត់កន្ទុយលេខចំនួន2នាក់បញ្ជូនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌមានជ័យដើម្បីចាត់តាមចាត់ការតាមនីតិវិធីលោកសុកកែវបណ្ឌិតព្រះរាជអាជ្ញារងនៃ អាយកាអមសាលាដំបងរាជធានីភ្នំពេញកងកម្លាំងអធិការដ្ឋាននគរបាលខណ្ឌមានជ័យបានចុះបង្ក្រាបទីតាំងបើកកន្លែងលេងល្បែងស៊ីសងខុសច្បាប់កត់ភ្នាល់ឆ្នោតវៀតណាមមួយកន្លែងនៅចំណុចផ្ទះលេខ307ផ្លូវភូមិបេតុងភូមិកំណាត់ធំ4សង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញកាលពី ថ្ងៃទី6ខែកក្កដាឆ្នាំ2021វេលាម៉ោង15:00ចាម៉ោង15:32នាទីសមត្ថកិច្ជបានឃាត់ខ្លួនជនសង្ស័យចំនួន2នាក់មានចាជនសង្ស័យឈ្មោះក្រងកំអៀងភេទស្រីអាយុ56ឆ្នាំជនជាតិខ្មែរមានទីលំនៅផ្ទះលេខ307ផ្លូវបេតុងភូមិដំណាក់ ធំ4សង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យរាជធានីភ្នំពេញមុខរបរកត់ឆ្នោតនិងជនសង្ស័យឈ្មោះហៅស៊ីទៀងភេទស្រីអាយុ33ឆ្នាំជនជាតិខ្មែរទីលំនៅផ្ទះលេខ3ចាស់សំតោប្រមាណបងប្អូន307ផ្លូវបេតុងភូមិដំណាក់ធំ4សង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យរាជធានីភ្នំពេញមុខរបរកត់ឆ្នោត វត្ថុតាងចាប់យកមួយចំនួនដូចជាក្រដាសមានសរសេរលេខឆ្នោតវៀតណាមចាមួយចំនួនក្រដាសសម្រាប់កត់ឆ្នោតមួយចំនួនម៉ាស៊ីនកត់លេខចំនួនមួយគ្រឿងបិចពណ៌ខៀវចំនួន3ដើមទូរស័ព្ទដៃចាស់ចំនួន3និងលុយខ្មែរចំនួន12ម៉ឺនរៀល12 ចា12ម៉ឺនរៀលបងប្អូនលុយខ្មែរបច្ចុប្បន្នជនសង្ស័យខាងលើរួមទាំងវត្ថុតាងត្រូវបានបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌមានជ័យដើម្បីកសាងសំណុំរឿងចាត់ការតាមនីតិវិធីចាគិតថាប្រិមត្តបងប្អូនចាព័ត៌មានតកតងនឹងកត់កន្ទុយលេខឆ្នោតវៀតណាមនេះក៏បានបញ្ចប់ទៅហើយជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរកការតាមដានរបស់បងប្អូនបងប្អូនសូមអរគុណសូមជម្រាបលា